ហើយប្រហែលជាអ្នកមានខ្លាំងហើយអ្នកមានជន់ថ្មីលក់ស្រែលក់ដីទិញឡានដឹកសាច់អាលនេះវាប្រភ្លើពេកហើយបើអត់ហ៊ុនមិនផ្ដែផ្ដៅវាមិនថាទេជួយមកជេរជេរគេមកវាយយើងគិតមិនវិញអត់ហ្នឹងហើយអាផ្សាយព័ត៌មានគេវាយងំងគេវាយចោលទេស្ដាយណាស់កូនមិនមានណាមើលកូនយើងអ្នកព័ត៌មានយើងអត់អាចជេរគេបានទេបើខុសក្រុមស្វត្តសិលធម៌វិជ្ជាជីវៈ បាច់ឡាញ់ឡប់ឡប់ប្រភ្លើប្រភ្លើប្រភ្លាក់ប្រភ្លួចបែកកង់មិនព្រមដូរកង់អាទុកឡានកណ្ដាលផ្លូវអបកាច់បាច់ឡាញ់ឡប់ឡប់ប្រភ្លើប្រភ្លើប្រភ្លាក់ប្រភ្លួចបែកកង់មិនព្រមដូរកង់អាទុកឡានកណ្ដាលផ្លូវអបកាច់ បន្ទាប់ពីបែកកង់ទុកនឹងហើយឲ្យដើរជក់បរិយដើមភ័យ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  អីអេច្បាស់ថ្នាក់ហ្នឹងផង អឺច្បាស់ថ្នាក់ហ្នឹងហើយ ដាក់ដឹកជិះម៉ូតូទៅផ្ទះរុយអត់មានមកពន្មើលឡានវាមិនដឹងថាមានទេមានទេសំណាងល្អហើយលោកឯងមាននេះបើអត់មានគ្រោះថ្នាក់ដល់ជីវិតអ្នកដទៃបើសិនជាស្លាប់ជីវិតគេរបួស4 5នាក់បន្លានទៅហើយប៉ះឡានទំនើបអញ្ចឹងលក់អាឡាននឹងចោលលក់សល់គេមគ្រាន់ផងណាលោកអារិកណាជួយ share ផងដើម្បីឲ្យដល់ឲ្យឃើញដល់អារិកបាទកុំឲ្យវាបោតឡានប្រភើប្រភ្លុលលប់ចកូតតែឯងអញ្ចឹង បន្លប់ទៅវាឈួតវាងប់ទៅវាមិនអីទេ សុំយល់ដល់មុខខ្ញុំផងទៅ វាមិនចង់ជេរទេប៉ុន្តែយើងជេរវាបើវាឈួតពេក ណា វាបើកឡានបន្លប់ពេក តែថាណាគេ ហើយគ្រាន់តែឡានបែកកង់វារត់វាវាក្វាត់ឡានចោលវាទុកឡានចោលវាមិននៅវាមិននៅដាក់ភ្លើងដាក់ផ្លាតអីចាំមើលវាចាំមើលចេញមុខមកមើលឯងខ្លាំងចេញមុខមកឯងសួរវត្តថាថែតអីបានទុកឡានក្បត់ចោលអីប៉ះមកតាចាស់ជាងខ្ញុំទៅគិតមិនអូយខ្ញុំលាវលាវអាចាស់ក៏ចឹងវាមិនតែឃើញមុខផងបើថាលេងលេងយកទេឲ្យសមត្ថកិច្ចថាលេងយកជួលអាសាសើនោះបង្កាប់ទៅពាក់នោះទៅយកខ្សាច់យកមិនទៅសល់ឬខ្ជុះលៀងខ្ជុះលៀងហើយអេតចាយមកឆិនឆៃឆិនឆៃមក What បើកឡើងឡប់ឡប់ប្រភ្លើប្រភ្លើប្រភ្លាក់ប្រភ្លួចបែកកង់ឲ្យព្រមដូរកង់ទុកឡើងកណ្ដាលផ្លូវអបកាច់ តែថាណាគេ ចង់ជេរទេតែវាជ្រុលជេរហើយ សុំយល់ដល់មុខខ្ញុំផងទៅ យើងអ្នកព័ត៌មានយើងអត់អាចជេរគេបានទេបើខុសក្រុមស្វត្តសិលធម៌និងវិជ្ជាជីវៈ Okay. បាច់ឡាញ់ឡប់ឡប់ប្រភ្លើប្រភ្លើប្រភ្លាក់ប្រភ្លួចបែកកង់មិនព្រមដូរកង់អាទុកឡានកណ្ដាលផ្លូវអបកាច់ យើងអ្នកព័ត៌មានយើងអត់អាចជេរគេបានទេបើខុសក្រុមស្វត្តសិលធម៌និងវិជ្ជាជីវៈ បាច់ឡាញ់ឡប់ឡប់ប្រភ្លើប្រភ្លើប្រភ្លាក់ប្រភ្លួចបែកកង់មិនព្រមដូរកង់អាទុកឡានកណ្ដាលផ្លូវអបកាច់បាច់ឡាញ់ឡប់ឡប់